ាមនុស្សយើងម្នាក់ម្នាក់ហ្នឹងសិតតែចង់បានល្អអត់មានពីណាចង់បានអាក្រក់ទេប៉ុន្តែវាមិនមែនចេះតែបានតាមចិត្តទេវាមានពេលខ្លះចំណេញវាមានពេលខ្លះខាតវាមានពេលខ្លះសុខវាមានពេលខ្លះទុកវាមានពេលខ្លះគេញញឹមដាក់ពេលខ្លះគេអត់ញញឹមដាក់វាមានពេលខ្លះជាវាមានពេលខ្លះឈឺយ៉ាងហោចជារឿងធម្មតានៃជីវិតហ្នឹងគ្មានអ្នកណាជៀសផុតទេប៉ុន្តែបើឧទាហរណ៍ថាមានរឿងមិនល្អកើតឡើងនៅក្នុងជីវិតហ្នឹងតើយើងចេះកែច្នៃវាឧបមាដូចថាកំតិចកំទីសេះសល់ពីជាក្រានបាយអញ្ចឹងវាមិនល្អទេឬក៏សម្រាមសម្រោចស្លឹកឈើបោះជ្រះទៅវាមិនល្អប៉ុន្តែបើអ្នកឆ្លាតគេចេះកែច្នៃរបស់ហ្នឹងឲ្យទៅជាជីកំប៉ុស្តសម្រាប់ដាំដំណាំបានល្អល្អជាងជីគីមីទៅទៀតណោះហើយលក់បានថ្លៃទៅទៀតរឿងក្នុងជីវិតនេះរឿងបែកបាក់ព្រាត់ប្រាសរឿងខាតឬក៏គេស្ដីបន្ទោសហ្នឹងវាคล้ายទៅជាមេរៀនមួយបង្ហាត់បង្រៀនយើងឲ្យមានស្មារតីរឹងមាំខ្លាំងជាងមុនយើងគិតថាឧបសគ្គក្តីយើងគិតថារឿងរ៉ាវបែកបាក់ព្រាត់ប្រាសក្តីជាមេរៀនជីវិតជាមេរៀនធ្វើឲ្យយើងយល់ដឹងថាអូជីវិតហ្នឹងវាអញ្ចឹងណោះជីវិតហ្នឹងគឺវាត្រូវតែជួបតតភាពសច្ចធម៌អញ្ចឹងដូច្នេះរឿងរ៉ាវទាំងអស់ហ្នឹងវាคล้ายទៅជារឿងមួយធ្វើឲ្យយើងមានសមត្ថភាពគ្រប់គ្រងជីវិតនឹងបានល្អប្រសើរជាងមុនអញ្ចឹងតើយើងចេះកែច្នៃរឿងរ៉ាវដែលមិនល្អក្នុងជីវិតរឿងគេស្ដីរឿងគេថារឿងរោសីខាតនឹងថាអូគេស្ដីគេថាទៅបង្រៀនយើងឲ្យចេះរឹងមាំជាងមុនបើរោសីខាតអូបង្រៀនយើងឲ្យឆ្លាតជាងមុនមុនវាមិនសូវឆ្លាតឥឡូវនេះយើងអាចឆ្លាតជាងមុនដោយសារជួបរឿងហ្នឹងអញ្ចឹងតោះលើយើងចេះកែច្នៃអញ្ចឹងបើនៅក្នុងធម៌លោកហៅសមាទិដ្ឋិការយល់ត្រូវឬក៏យោនិសោមនសិការៈមានន័យថាអ្នកនឹងប្រកែកគិតសុបិរឿងអាក្រក់ក៏អាចប្រែក្លាយរឿងអាក្រក់ឲ្យទៅជារឿងល្អវិញដែរហើយបានលទ្ធផលល្អទៀតអរគុណច្រើន